អង្គុយអូសអ៊ីនធឺណិតរកមើលតែម្ហូបអីប្លែកយកមកធ្វើសាកមើលបងប្អូនហើយវីដេអូនេះបើម៉ាក់ខ្ញុំឃើញគាត់ប្រកាសជាថាខ្ញុំលេងបឡបឡទៀតហើយប៉ុន្តែកុំឲ្យថាបងម៉ែញ៉ាំតែម្ហូបខ្មែររហូតពេកចង់ធ្វើម្ហូបប្លែកម្ហូបអឺរ៉ុបអីគាត់ញ៉ាំខ្លះអញ្ចឹងណាបងប្អូនថ្ងៃនេះប៉ះចាំបងម៉ែធ្វើការនៅផ្ទះទៀតក៏ឆ្នៃចេញជា pancake bowl នេះឲ្យគាត់សាកម្ដងរបៀបធ្វើងាយងាយគ្រឿងផ្សំមានអីពិបាកទេបងប្អូនខ្ញុំធ្វើញ៉ាំ2នាក់អញ្ចឹងខ្ញុំធ្វើតែកន្លះកញ្ចប់ទេអញ្ចឹងត្រូវការទឹកដោះគោត100មីលីលីត្រទេសៅនំ pancake មកអនម៉ៃយើងនឹងកន្លះកញ្ចប់ក៏ដូចជាពងមាន់នឹងមួយគ្រាប់ទៅបងប្អូនប្រើពងមាន់ក៏បានពងទាក៏បានដែរណាគ្រឿងផ្សំយើងគឺតែ3មុខនឹងឯងបើបងប្អូនធ្វើមកកញ្ចប់ពេញហ្មងដាក់ពង2គ្រាប់ទឹកដោះគោ200មីលីលីត្រមានត្រូវការអីច្រើនទេសមួយមកកូរច្បល់ឲ្យតែសព្វគ្នាបែបនេះគឺរួចរាល់ហើយហើយក៏អត់ត្រូវការឡដុតអីច្រើនញ៉ៃញ៉ៃដែរបងប្អូនមានតែខ្ទះមួយមកលាបប្រេងឆាតិចតិចដូចយើងចៀនពងទាអញ្ចឹងហើយ pancake ធម្មតាបងប្អូនធ្វើទំហំធំទំហំកណ្ដាលមិនក៏បានដែរស្រេចចិត្តយើងអញ្ចឹងណាប៉ុន្តែថ្ងៃនេះខ្ញុំមកកែច្នៃគឺធ្វើទូចទូចមែនតើនិយាយរួមទៅនៅនេះពេលខ្លះគេធ្វើអញ្ចឹងសម្រាប់ញ៉ាំអាហារពេលព្រឹកបងប្អូនហើយយើងញ៉ាំមួយផ្លែឈើមួយអីអញ្ចឹងទៅប៉ុន្តែដូចខ្ញុំបញ្ជាក់ពីក្បាលវីដេអូអញ្ចឹងបើម៉ាក់ខ្ញុំឃើញគាត់ប្រកាសជាថាខ្ញុំនឹងលេងបេឡបឡហើយរសជាតិវិញមិនមែនដូចបេឡបឡហើយបងប្អូនឆ្ងាញ់មែនតើញ៉ាំអញ្ចឹងទៅគឺមួយមួយម៉ាត់មួយមួយម៉ាត់យើងបានផ្លែឈើច្រើនណាបងប្អូនយើងយកកូនដល់ព្រាយកមកចាក់ក៏បានយើងដាក់ម្សៅនឹងចូលដបហើយច្បាច់ចឹងក៏បានដែរបើយើងដាក់ចូលដបអញ្ចឹងរៀងលឿនជាងប៉ុន្តែមិនចាំបាច់ទេដាក់តែកូនដល់ព្រានឹងក៏បានដែរបងប្អូនដែលធ្លាប់ញ៉ាំអាហារពេលព្រឹកបែបអឺរ៉ុបអីប្រហែលជាស្គាល់ហើយប្រភេទ cereal ដែលគេញ៉ាំដាក់ទូចទូចជាមួយនឹងទឹកដោះគោអីបងប្អូនអានេះគឺរបៀបអញ្ចឹងដែរបងប្អូនចង់ធ្វើវាហើយយកទៅដាក់ញ៉ាំមួយទឹកដោះគោក៏បានដែរបើមិនអញ្ចឹងទេអាចញ៉ាំវិធីដូចខ្ញុំបានញ៉ាំខ្លួនឯងម្លាប់ព្រាគឺពេញពេញមាត់ហ្មងបើមិនអញ្ចឹងទេធ្វើឲ្យកូនខ្ញុំគាត់តែក្មេងៗគាត់ឃើញអញ្ចឹងគឺគាត់ចូលចិត្តហ្មងព្រោះអីសាច់នំយើងគឺទន់ហើយឈ្ងុយមែនតើណាម្សៅនំ pancake យើងគឺយើងលីរួចរាល់ស្រេចស្រេចគ្រឿងផ្សំមួយចំនួនយកមកពីអាល្លឺម៉ង់ទៀតអញ្ចឹងរសជាតិវ៉ានីឡាគឺឈ្ងុយវ៉ានីឡាហើយបើរសជាតិសូកូឡាវិញគឺឈ្ងុយសូកូឡាចំចំហើយដែលសំខាន់ណាម្សៅនំ pancake យើងគឺរូបមន្តអាល្លឺម៉ង់អញ្ចឹងបែបអាហារសុខភាពដែលអត់ផ្អែមខ្លាំងទេបងប្អូនញ៉ាំបានដោយសុវត្ថិភាពកូនក្មេងមានធ្មេញចិត្តពៀគឺញ៉ាំបានហើយខ្ញុំនេះគឺឆ្លៀតកែច្នៃបាន pancake stick ណានេះថែមមួយមុខទៀតបងប្អូនដែលចង់បានជាមួយនឹងម្សៅនំ pancake យើងគឺអាចកម្ម៉ង់បានពី page Mo and My Kitchen ដែលខ្ញុំដាក់លើវីដេអូនេះមកកញ្ចប់តែ15000រៀលទេបច្ចុប្បន្នគឺមានក្នុងស្តុកទាំងពីររសជាតិតែម្ដងបងប្អូនយកទៅចៀនញ៉ាំធម្មតាធំធំតូចតូចខ្ជូតខ្ជូតអញ្ចឹងក៏បានដែរព្រោះយើងធ្វើបានច្រើនរបៀបណាស់ហើយដូចខ្ញុំបញ្ជាក់អញ្ចឹងម្សៅនំយើងគឺអត់សូវផ្អែមខ្លាំងទេអញ្ចឹងបើបងប្អូនចូលចិត្តផ្អែមអាចថែមទឹកឃ្មុំថែមអីបានអាហារពេលព្រឹកអាហារសម្រន់បែបសុខភាពឃ្លានអីអញ្ចឹងតែប៉ុណ្្នឹងមកគឺរួចរាល់មកពេលហើយបងប្អូនរសជាតិថ្មី อร่อยไหมที่กินนั้น រៀនតាមអ៊ីនធឺណិតមក pancake ขนมไหมแพนเค้กโดยซีเรีย pancake bowl pancake bowl เนี่ยใช่ไหมហើយឆ្នាំងទៀតអាហ្នឹងក្មេងៗអាចស្រឡាញ់เนาะ ក្មេងៗស្រឡាញ់ហ៎ចូលចិត្តមិនមែនស្រឡាញ់ទេ អាហ្នឹងក្មេងៗអាចចូលចិត្តមែន ធ្វើឲ្យកូនឲ្យត្រូវចុះបងម៉ៃមនុស្សធំចូលចិត្តអត់ អឺ ចូលចិត្តដែរហ៎ ហ្នឹងហើយអត់ទេប្លែកមែនតើហ្នឹង ប្រពន្ធបងម៉ៃឯងប្លែកចឹងឯងឆ្ងាញ់អត់ហ៎ អឺ មិនតែកូនក្មេងអីមកក៏ចូលចិត្តដែរនេះមួយចានចង់អស់ហ៎ អឺនេះបានញ៉ាំ100 pancake 100 pancake ប៉ាន់រននឹកណាមកបានរាប់ផងដឹងប៉ុន្មាន pancake អឺ pancake ធំធំដែរដែរយើងធ្វើកូន pancake ម្ដង អឺ ម្ហូបនេះពេលមានកូនធ្វើឲ្យកូនត្រូវណារៀនទុកឲ្យហើយ សម្រាប់មនុស្សខ្ជិលតាពៀច្រើននេះមួយម៉ាត់ សម្រាប់មនុស្សខ្ជិលទៅពីច្រើន នេះ ឬក៏កូនក្មេងថ្មិញទូចទូចហ៎ អឺ ហើយផ្លែឈើច្រើននិយាយទៅជូរអែមឆ្ងាញ់មែនអត់ ជូរអែមស្រក់អែម ស្រស់ស្រស់ហ្មងហ៎ ស្រស់ស្រស់។